ចារ្យធំនិងអ្នកនាងខាត់សុខីបានចេញមុខលើកទឹកចិត្តបានចម្រុងភ្លាមៗក្រោយពីធ្លាយព័ត៌មានថាត្រូវជាប់ពន្ធនាគាររយៈពេល10ខែនៅមុននេះអ្នកលេងបណ្ដាញសង្គម Facebook ជាច្រើនបានស្រឡាំងកាំងដែលមានការចាប់អារម្មណ៍យ៉ាងខ្លាំងដោយមានការទម្លាយដំណឹងរបស់តារាប្រុសនិងជាពិធីករលោកប៉ែនចម្រុងត្រូវបានតុលាការសម្រេចផ្ដន្ទាទោសជាប់ពន្ធនាគាររយៈពេល10ខែនិងពិន័យជាទឹកប្រាក់60លានរៀលនៅក្នុងពិបត្តិក្នុងករណីពិបត្តិបរិហាគេតាមសារដែលគេទម្លាយនោះដែលគេបានរៀបថាតុលាការបានសម្រេចផ្ដន្ទាទោសតារាសម្ដែងនិងជាពិធីករលោកប៉ែនចម្រុងនិងបុគ្គលិកមួយរូបទៀតឈ្មោះថាងិនពិសីដាក់ពន្ធនាគារក្នុងម្រាមអ្នកចំនួនរយៈពេល10ខែនិងពិន័យជាទឹកប្រាក់ចំនួន1លានរៀលចូលថវិការដ្ឋពិបត្តិបរិហាគេប្រព្រឹត្តនៅរាជធានីភ្នំពេញកាលពីកំឡុងឆ្នាំ2021បលល្មើសដែលមានចែងផ្ដន្ទាទោសតាមបញ្ញត្តិមាត្រាទី311និងមាត្រាទី312នៃក្រមព្រហ្មទណ្ឌហើយបង្កប់ឲ្យឈ្មោះប៉ែនចម្រុងនិងងានពិសីរួមគ្នាសងសំណងទៅឲ្យដើមមិនដឹងឈ្មោះថាគៀនណារិតចំនួន60លានរៀលនៅពេលដែលសាក្រមនេះចូលជាស្ថាពរសាក្រមនេះជំនុំជម្រះសាធារណៈកាលពីថ្ងៃទី16ខែសីហាឆ្នាំ2022ចំពោះមុខមេធាវីតំណាងឲ្យដើមមិនដឹងរដ្ឋបវេនីកំបាំងមុខជន់ចាប់ចោតប៉ែនចម្រុងនិងជន់ចាប់នឹងងានពិសីនឹងត្រូវប្រកាសជាសាធារណៈកាលពីថ្ងៃទី7ខែកញ្ញាឆ្នាំ2022ទុកសិទ្ធឲ្យប្តឹងតាស់និងប្តឹងឧទ្ធរណ៍តាមកំណត់ច្បាប់សារដែលគេទម្លាយខាងលើនេះបានធ្វើឲ្យមហាជនជាច្រើនមានការចាប់អារម្មណ៍យ៉ាងខ្លាំងតែទោះជាយ៉ាងណាពាក់ព័ន្ធនឹងរឿងហេតុនេះក៏នៅមិនទាន់ឃើញពិធីករលោកប៉ែនចម្រុងចេញមុខបកស្រាយនៅឡើយទេថារឿងពិតវាទៅជាយ៉ាងណាពាក់ព័ន្ធនឹងរឿងនេះផងដែរជាអ្នកសិល្បៈដូចគ្នាគេសង្កេតឃើញអ្នកនាងខាត់សុខីមបានចេញមុខលើកទឹកចិត្តលោកប៉ែនចម្រុងស៊ូស៊ូនៅក្នុងរឿងមួយនេះរីឯអ្នកនិយមផ្នែកវប្បធម៌អាចារ្យធំក៏បានចេញមុខលើកទឹកចិត្តលោកប៉ែនចម្រុងដោយលោកបានលើកឡើងថាស៊ូស៊ូសម្លាញ់ប៉ែនចម្រុងបងប្អូនយើងជាកម្លាំងចិត្តនិងជ្រោមជ្រែងអំពើល្អជាអំណាចពិត